Thật sự vậy, sạc tay viết.សុខសប្បាយ Dòng chuyện nào. បុណ្យណូអែលនៅស្រុកបារាំងក៏ដូចជាប្រទេសផ្សេងៗទៀតនៅប្រទេសអឺរ៉ុបគឺត្រូវបានចាត់ទុកថាជាបុណ្យធំមួយដែលអាចនិយាយបានថាប្រហាក់ប្រហែលទៅនឹងបុណ្យចូលឆ្នាំឬក៏បុណ្យជុំបិណ្ឌរបស់ខ្មែរដែរបុណ្យនេះគេធ្វើឡើងនៅថ្ងៃទី25ធ្នូរៀងរាល់ឆ្នាំក្នុងកំឡុងបុណ្យនេះគឺស្ថាប័នរដ្ឋសាលារៀនកន្លែងធ្វើការជាដើមគឺឈប់សម្រាកយ៉ាងហោចណាស់មួយសប្តាហ៍ដោយភ្ជាប់ទៅជាមួយបុណ្យដំណាច់ឆ្នាំ1មករាផងដែរជាប្រពៃណីគេរៀបចំពិធីផ្សេងៗតាមស្ថាប័ននីមួយៗដូចជាកន្លែងធ្វើការសាលារៀនជាដើមហើយពិធីផ្លូវការទាំងនោះមានដូចជាគេរៀបចំពិធីជប់លៀងញ៉ាំអាហារជុំគ្នាជូនអំណោយគ្នាតុបតែងភ្លើងនិងដើមណូអែលនៅក្នុងស្ថាប័នទាំងនោះចំពោះសាលារៀនតាមសាលារៀនគេអញ្ជើញចាស់ៗដែលស្ម័គ្រចិត្តតែងខ្លួនជាពានណូអែលនិងយាយណូអែលមកជួបក្មេងៗដើម្បីឲ្យអំណោយផ្សេងៗថតរូបអនុស្សាវរីយ៍និងច្រៀងកម្សាន្តរួមគ្នាជាដើមក្មេងៗភាគច្រើនជឿថាវាជាការពិតហើយពួកគេសប្បាយចិត្តណាស់ក្នុងការមកជួបនិងទទួលអំណោយពីពានណូអែលនៅតាមផ្ទះយើងក៏រៀបចំតុបតែងភ្លើងដើមឈើណូអែលនិងរៀបចំកាដូឲ្យសមាជិកគ្រួសារដូចជាកូនបងប្អូនឪពុកម្ដាយជាដើមចំពោះក្មេងៗជាប្រពៃណីគឺពួកគេត្រូវសរសេរសម្បត្តិមួយហើយក្នុងសម្បត្តិនោះគេដាក់របស់របរដែលគេចង់បានហើយគេសុំទៅពានណូអែលនៅពេលសរសេរសម្បត្តិរួចឪពុកម្ដាយគឺយកសម្បត្តិនោះទៅផ្ញើនៅព្រះសនីក្នុងកំឡុងបុណ្យណូអែលព្រះសនីគេរៀបចំឲ្យមានសេវាកម្មពិសេសមួយគឺសម្រាប់តែបុណ្យណូអែលទេគឺគេរៀបចំឲ្យមានការទទួលសម្បត្តិដែលផ្ញើទៅពានណូអែលទាំងនោះហើយគេក៏ផ្ញើសម្បត្តិបញ្ជាក់មកវិញថាពានណូអែលបានទទួលសម្បត្តិគេហើយដែលសកម្មភាពទាំងនេះគឺធ្វើឡើងដើម្បីឲ្យក្មេងៗមានសេចក្តីរីករាយនិងជឿថាពានណូអែលពិតជាមានពិតប្រាកដមែនបន្ថែមពីនេះឪពុកម្ដាយគេក៏ប្រាប់កូនចៅគេថាត្រូវតែស្ដាប់ដំបូន្មាននិងខិតខំរៀនដើម្បីឲ្យពានណូអែលមើលឃើញថាពួកគេចេះហើយគឺពានណូអែលសុខចិត្តប្រគល់របស់ដែលគេសុំក្នុងសម្បត្តិនោះយកមកឲ្យដល់ផ្ទះហើយដាក់នៅក្រោមដើមឈើណូអែលដែលយើងតុបតែងនៅក្នុងផ្ទះនោះចំពោះម្ហូបប្រពៃណីក្នុងកំឡុងបុណ្យណូអែលគឺយើងរៀបចំជប់លៀងញ៉ាំអាហារជុំគ្រួសារហើយយើងញ៉ាំម្ហូបដូចជាថ្លើមទាដែលភាសាបារាំងហៅថា foie gras បង្គា oyster និងនំដែលគេហៅថានំ bush ដែលនំនោះមានរាងដូចអុសអញ្ចឹងព្រោះថាជាប្រពៃណីបុណ្យណូអែលគឺអាកាសធាតុត្រជាក់ខ្លាំងហើយក្នុងផ្ទះនីមួយៗគេដុតកម្ដៅហើយក្ដៅក្នុងផ្ទះនោះគឺគេដុតអុសអញ្ចឹងហើយបានជាមានប្រពៃណីញ៉ាំនំដែលមានរូបរាងអុសនោះឯងចំពោះភេសជ្ជៈគឺយើងញ៉ាំទឹកស្រាបៀរស្រាអសស្រាក្រហមតាមចំណង់ចំណូលចិត្តក្រៅតែពីជួបជុំញ៉ាំអាហារតាមគ្រួសារតាមស្ថាប័នធ្វើការស្ថាប័នសាលារៀនជាដើមនោះក៏មានសកម្មភាពអង្គការសង្គមផ្សេងដូចជា Secours Catholique Aristo Duker នៅក្នុងស្រុកបារាំងនោះគឺពួកគេបើកទទួលឲ្យជនអនាថាដែលរស់តាមផ្លូវជនដែលរស់ឯកោតែឯងនោះគឺមកញ៉ាំអាហារចូលរួមសប្បាយនៅក្នុងកំឡុងបុណ្យណូអែលនោះឯងព្រោះថាអង្គការទាំងនោះគេចង់ឲ្យមនុស្សទាំងនោះមានអារម្មណ៍ថាពួកគេមិនឯកោទេហើយពួកគេក៏មានសិទ្ធិទទួលបាននៅសេចក្តីរីករាយទទួលបានអាហារឆ្ងាញ់ដូចជាមនុស្សផ្សេងទៀតដែរតាមរយៈសកម្មភាពនោះគឺគេចង់ឲ្យមនុស្សទាំងនោះមានអារម្មណ៍ថាពួកគេពុំត្រូវបានគេបំភ្លេចចោលទេក្នុងកំឡុងបុណ្យដ៏សំខាន់នេះអញ្ចឹងគឺសកម្មភាពនេះបង្ហាញឲ្យឃើញនៅសាមគ្គីភាព
ក្នុងសង្គមការចែករំលែកការមិនបោះបង់គ្នាគឺថាអ្នកមានជួយអ្នកក្រអ្នកដែលមានច្រើនជួយអ្នកមានតិចធ្វើឲ្យសង្គមវាមានភាពស្និទ្ធស្នាលនិងមិនឲ្យមានគម្លាតខ្លាំងពេករវាងអ្នកដែលមានទ្រព្យសម្បត្តិនិងអ្នកដែលមិនមានទ្រព្យសម្បត្តិនោះនេះជារួមបុណ្យណូអែលគឺជាបុណ្យប្រពៃណីដែលធ្វើឡើងដើម្បីជួបជុំគ្រួសារបង្កភាពកក់ក្ដៅសេចក្តីស្រឡាញ់ស្និទ្ធស្នាលនិងសាមគ្គីភាពផងដែរនៅក្នុងសង្គមព្រោះថាបុណ្យណូអែលគឺមនុស្សគ្រប់ស្រទាប់វណ្ណៈគឺជួបជុំគ្នាសប្បាយរីករាយរាំច្រៀងកម្សាន្តបំភ្លេចនៅទុក្ខលំបាកដែលពួកគេបានជួបប្រទះក្នុងឆ្នាំកន្លងមកហើយអង្គការសង្គមស៊ីវិលផ្សេងៗក៏មានសកម្មភាពជួយគ្រប់បែបយ៉ាងដើម្បីឲ្យមនុស្សផ្សេងដែលមិនមានមធ្យោបាយឬក៏មិនមានលទ្ធភាពប្រារព្ធពិធីបុណ្យនោះដោយខ្លួនឯងក៏អាចទទួលបាននូវភាពរីករាយភាពកក់ក្ដៅនិងសេចក្តីសុខផ្លូវចិត្តផ្លូវកាយក្នុងរយៈពេលប្រហែលថ្ងៃនឹងដែរនេះបង្ហាញឲ្យឃើញភាពចេះយកអាសាគ្នាក្នុងសង្គមដែលរីកចម្រើននិងស៊ីវិល័យនៅក្នុងប្រទេសបារាំងដែលជាប្រទេសមួយនៅក្នុងអឺរ៉ុបនេះឯង